ចំពោះទស្សនវិស័យនេះឆ្នាំ2019នេះសេដ្ឋកិច្ចពិភពលោកត្រូវបានព្យាករថានឹងបន្តកើនឡើងប៉ុន្តែមានប្រតិបក្នុងឆ្នាំ2018បន្តិចដោយសារការប្រឈមនឹងអាហារពេញពោះជាមុនដូចជាការកើនឡើងវិភាពតឹងតានតឹងនៃវិកម្មវិលសារ៉ាអមេរិកកិនដែលមានសម្ពាធលើផ្នែកសេដ្ឋកិច្ចសេដ្ឋកិច្ចទាំងពីរនឹងមានការអន្តរជាតិទីខាងពីរដ្ឋបတ်នៃទីផ្សាររដ្ឋភពអន្តរជាតិភាសាគោលនយោបាយរបស់ក្រុមប្រឹក្សាអង្គការអភិវឌ្ឍមួយចំនួនដោយសារអមេរិកតែនឹងបង្កឲ្យមូលធនពោចេញពីប្រទេសលើកឡើងនឹងពលរដ្ឋនឹង3ការជាប់គាំងនឹងការស្វែងរកដោះស្រាយលើបញ្ហាទីនេះក្នុងស្ថានភាពនេះហានិភ័យខាងក្រៅចំពោះសេដ្ឋកិច្ចកម្ពុជាក៏កើនឡើងផងដែរទោះយ៉ាងណាអត្រាកំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2019ត្រូវបានរំពឹងថានឹងតតក្នុង 7% ជាមួយការរសារបានធានាម៉ាក្រូសេដ្ឋកិច្ចនឹងរៃគោរឿងមកក្នុងនាមជាអាជ្ញាធរពេទ្យធំនិងអាជ្ញាធរទុកដឹកវិស័យធនធាននីតិជាតិនៃកម្ពុជានឹងបន្តពង្រឹងជំនឿទុកចិត្តនិងអភិវឌ្ឍព័ត៌មានធនធានក៏ប្រសិទ្ធភាពភាពរឹងមាំភាពទទួលប្រជែងនិងសមរកម្មព្រមទាំងបន្តរក្សាបានភាពក្រៃស្របតាមគោលនយោបាយអវត្តវិស័យនៃទុក2016-2025និងយុទ្ធសាស្ត្រតតកតំណការទី4របស់រាជការបានលើកពីនេះនេះគឺជាកម្មវិធីនឹងបន្តរួមដៃគ្រប់គ្រងគោលនយោបាយរបស់រាជការបានក្នុងការកែតម្រូវរចនាសម្ព័ន្ធគោលវិក្កយកម្មមូលដ្ឋានសេដ្ឋកិច្ចនិងចូលរួមការវត្តផែនការអវត្តវិស័យសេដ្ឋកិច្ចនានាឯដំគុតិទាវលោកស្រីកញ្ញាទីប្រៃក្នុងពេលនេះវិស័យធនធាននិងសេដ្ឋកិច្ចកម្ពុជាមានសមត្ថភាពខ្ពស់ទៅក្នុងតំបន់បងនិតិជាតិនៃកម្ពុជាតែងតែកត់ទុកការអវត្តបាត់ភាពទុតិយភូមិជាការងារអន្តរជាតិដ៏សំខាន់មួយនៅរបៀបរបស់ខ្លួនសម្រាប់ការអវត្តផ្សេងនីតិនេះពេលបច្ចុប្បន្ននៅអនាគតយើងបានបង្កើនការវិនិយោគទុតិយភូមិជាលំដាប់ដើម្បីពង្រឹងឯកទេសកម្មនិងជំនាញបងប្រៃបុគ្គលិកហើយបច្ចុប្បន្នមន្ត្រីនីតិជាតិកម្ពុជាបានមានតែមានសញ្ញាបត្រអ្នកបណ្ឌិតនិងបណ្ឌិតមានប្រមាណ 22% នៃចំនួនមន្ត្រីសរុបហើយបរិបទពីប្រតិញ្ញាបត្រឡើងទៅមានប្រមាណ 51% ហើយចំនួននេះនឹងបន្តការឡើងដំណាក់បន្ថែមទៀតពីពេលខាងមុខជាប្រឹកនេះដែរយើងក៏បានរៀបចំកម្មវិធីចែកសញ្ញាបត្រទៅដល់រង្វាន់ដល់មន្ត្រីដែលប្រឡងជាប់ក្នុងកម្មវិធី Iconic ដើម្បីការលើកទឹកចិត្តឲ្យបន្តខិតខំប្រឹងប្រែងរៀនសូត្រទៅមុខជំនាញបន្ថែមទៀតតឡៃដូចឆ្នាំនេះសន្តិបាលយើងក៏មានរៀបចំកិច្ចពិសារលើកទៀតបတ်បច្ចុប្បន្នភាពថ្មីថ្មីទៅក្នុងវិស័យជំនាញគៀផងដែរលើកទឹកស្អែកឲ្យមានការចូលរួមដំណើរគឺស្ថានជំនាញគៀនិងរៃខុសចំនួន220ជុំខ្ញុំសង្ឃឹមថាមន្ត្រីយើងមន្ត្រីបុគ្គលិកយើងនៅមកកាន់ចំណេះដឹងបន្ថែមទៀតលើកទៀតប៉ុតទាំងនេះដើម្បីយកទៅប្រើប្រាស់ក្នុងការអនុវត្តការងារឲ្យកាន់មានសុខភាព